ោះចិនម្នាក់ដឹកថ្នាំញៀនជាង2គីឡូក្រាមពីឡាវមកជាប់អន្ទាក់នគរបាលកម្ពុជាទរទេសិកជនជាទីមេត្រីជនជាតិចិនម្នាក់ត្រូវបាននគរបាលឃាត់ខ្លួនពាក់ព័ន្ធទៅនឹងករណីជួញដូរគ្រឿងញៀនឆ្លងដែនជាង2គីឡូក្រាមនៅចំណុចជាប់ព្រំដែនឡាវស្ថិតភូមិអូស្វាយឃុំអូស្វាយស្រុកបូរីអូស្វាយសែនជ័យនេះបើតាមការឲ្យដឹងពីស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងនៅរសៀលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2024នេះប្រតិបត្តិការបង្ក្រាបនេះធ្វើឡើងកាលពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2024ដោយកម្លាំងការិយាល័យនគរបាលប្រឆាំងគ្រឿងញៀនក្រោមការដឹកនាំសម្របសម្រួលពីលោកសិនសុហឹងប្រារិកអញ្ញារងនៃអัยការអមសាលាដំបងខេត្តស្ទឹងត្រែងក្នុងការបង្ក្រាបគ្រឿងញៀននោះកម្លាំងនគរបាលខេត្តបានឃាត់ខ្លួនបុរសជនជាតិចិនម្នាក់ឈ្មោះបានជាងជៀនភេទប្រុសអាយុ33ឆ្នាំដែលលែកវត្ថុតាងដកហូតបានរួមមានគ្រឿងញៀនប្រភេទមេតំហ្វេតាមីនគ្រាប់ WY ចំនួន12ដុំមានទម្ងន់សុទ្ធ2គីឡូក្រាមនិងដកហូតម៉ូតូមួយគ្រឿងជាមធ្យោបាយដឹកជញ្ជូនបច្ចុប្បន្នជនសង្ស័យត្រូវកំឡុងសាកសួរនិងកសាងសំណុំរឿងដើម្បីបញ្ជូនបន្តទៅកាន់តុលាការចាត់ការតាមនីតិវិធីច្បាប់សម្រាប់លោកថាស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងទើបនឹងប្រកាសកាលពីថ្ងៃទី11ខែវិច្ឆិកាថ្មីថ្មីនេះថាកម្លាំងសមត្ថកិច្ចចាប់បានឧក្រិដ្ឋជនជនឡាវម្នាក់ដែលលួចដឹកជញ្ជូនថ្នាំញៀនត្រង់ទ្រីធំរហូតដល់ជិត100គីឡូក្រាមចូលមកទឹកដីកម្ពុជាតាមរយៈច្រកទ្វារអន្តរជាតិត្រពាំងក្រៀលក្នុងភូមិសាស្ត្រខេត្តស្ទឹងត្រែងកម្លាំងសមត្ថកិច្ចបានសាកសួរជនសង្ស័យជនឡាវរូបនោះនិងកសាងសំណុំរឿងដើម្បីបញ្ជូនទៅកាន់តុលាការ